ជំរាបសួរលោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តសុខបុយនាថ្ងៃត្រង់ទី10ខែកុម្ភៈនេះដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង់ 105.5 លោកសំរងស៊ីទទួលស្គាល់ការបញ្ចេញខ្សែអត់សម្លេងរបស់ខ្លួនអតីតអភិបាលក្រុងបាវិតដែលបាញ់កម្មការនីបីអ្នកឲ្យរបួសត្រូវបានដោះលែងរដ្ឋាភិបាលផ្ដើមស្ថាបនាទីលានប្រជាធិបតេយ្យថ្មីចិនប្រតិកម្មត្រឹមពាក្យសម្ដីប៉ុណ្ណោះចំពោះផែនការដំឡើងប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូងមីយ៉ាន់ម៉ាកាន់តែបារម្ភពីការចាប់ប្រកាន់របស់អង្គការសហប្រជាជាតិករណីហិង្សាលើក្រុមរ៉ូហីងយ៉ា ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ នៅថ្ងៃទី 9 ខែកុម្ភៈ Facebook ឈ្មោះសៃហាបានសរសេរថាលោកសំរៀងស៊ីទទួលស្គាល់សម្លេងរបស់ខ្លួនពាក់ព័ន្ធទៅនឹងការផ្ទុះរឿងអាស្រូវផ្លូវភេទតាម comment ឆ្លើយតបដោយផ្ទាល់របស់លោកសំរៀងស៊ីព័ត៌មាននេះលម្អិតជូនពុស្ដាដោយសង្វិសាល ថ្មីៗនេះខ្សែអាចសម្លេងឆ្លើយឆ្លងគ្នាដែលត្រូវបានចោទប្រកាន់ថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជាច្រើនរូបរួមនឹងថ្នាក់ដឹកនាំកំពូលរបស់ខ្លួននោះគឺលោកសំរង្ស៊ីផងនោះត្រូវបានបន្តចែកចាយយ៉ាងព្រោងព្រាតតាមរយៈគណនី Facebook ឈ្មោះសៃហាក្រៅការបញ្ចេញខ្សែអាចសម្លេងសន្ទនាតាមទូរស័ព្ទនេះគេនៅមិនទាន់ឃើញមានសម័យខ្លួនដែលរងការចោទប្រកាន់ចេញមុខបដិសេធឬទទួលយកនោះឡើយ តែយ៉ាងណាមិញនៅថ្ងៃទី9ខែកុម្ភៈនេះFacebook សីហាបានសរសេរថាលោកសំរង្ស៊ីទទួលស្គាល់សម្លេងរបស់ខ្លួនក្នុងការផ្ទុះរឿងអាស្រូវផ្លូវភេទតាមរយៈខមមិនឆ្លើយតបរបស់លោកសំរង្ស៊ីករណីFacebook មួយនេះបានដកស្រង់សំណេររបស់លោកសំរង្ស៊ីកាលពីថ្ងៃទី5ខែកុម្ភៈថាខ្ញុំឆ្ងល់ណាស់ពួកពូកែតើមកទៅរឿងគេសម្លេងអ្នកណាក៏ដោយជារឿងរបស់គេបើជាសម្លេងរបស់ខ្ញុំតើវាយ៉ាងម៉េច នេះជាសិទ្ធិរបស់ខ្ញុំជាស្រីភាពរបស់ខ្ញុំតើវាមានអីតាក់ទងនឹងអស់លោកការខមមិនរបស់លោកសំរាំងស៊ីបែបនេះត្រូវបានម្ចាស់ករណី Facebook ឈ្មោះសៃហាគឺចាត់ទុកថាលោកសំរាំងស៊ីព្រមទទួលស្គាល់នៅសម្លេងសន្ទនារបស់ខ្លួនពាក់ព័ន្ធទៅនឹងការបញ្ចេញខ្សែអាចសម្លេងឯកជនតាមប្រព័ន្ធទូរស័ព្ទនេះផងដែរវិទ្យុវិយោបានអាចសុំការបំភ្លឺពីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានទេចំពោះសំណួរសួរថាតើក្រសួងមានភារកិច្ចក្នុងការចាត់វិធានការបែបណា ចំពោះស្ថាប័នឬបុគ្គលជាអ្នកទម្លាយសារសម្ងាត់ឯកជនជាសាធារណៈបែបនេះយ៉ាងណាក៏ដោយលោកមេធាវីជួងជាងីគឺធ្លាប់បានអះអាងថាការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលម្នាក់ជាសាធារណៈគឺយើងត្រូវមើលថាតើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលនោះដែរឬទេបើមិនប៉ះពាល់គឺគ្មានទោសប៉ុន្តែប្រសិនបើប៉ះពាល់វិញបុគ្គលនោះគឺអាចមានសិទ្ធិប្តឹងហើយតុលាការមានតួនាទីស៊ើបអង្កេតថាអ្នកណាជាអ្នកបញ្
ត្រូវបានលោកជួងជំងឺអះអាងថាមានបីករណីផ្សេងគ្នាទី1អាចជាម្ចាស់ទូរស័ព្ទខ្លួនឯងជាអ្នកថតសម្លេងទី2ជាទង្វើរបស់ក្រុមហ៊ុនទូរស័ព្ទនិងទី3ជាការថតរបស់រដ្ឋាភិបាលការថតសម្លេងនេះមានទោសឬក៏មិនមានទោសគឺអាស្រ័យទៅលើការប្រាស្រ័យ លោកសេចក្តីសំស្លេះព័ត៌មានសង្គមងាកមកនិយាយអំពីរឿងនយោបាយបន្តិចវិញសិនគឺការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់នៅប៉ុន្មានខែខាងមុខនេះហើយគិតមកដល់ពេលនេះគឺការរៀបចំបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិសម្រាប់បានស្ទើរតែទាំងស្រុងហើយជាមួយគ្នានេះគឺគណៈបកនេះសង្ឃឹមយ៉ាងមុតមាំថាបេក្ខជនឃុំសង្កាត់គណៈបកនឹងយ
ដែលជាអ្នកដឹកនាំឃុំសង្កាត់គណៈបកជាអ្នករៀបចំបញ្ជីមកដល់ពេលនេះគណៈបកសម្រេចរៀបចំបញ្ជីឈ្មោះបេក្ខជនបានប្រមាណ 95% ហើយនេះបើតាមការដឹងពីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនៅក្នុងពិធីជួបជុំថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញនាថ្ងៃទី 9 ខែកុម្ភៈនេះដើម្បីស្ដាប់ពីដំណើរការរៀបចំបេក្ខជនសម្រាប់ឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំ
លោកយឹមសុវណ្ណដឹងថាថ្នាក់ដឹកនាំគណៈបកនៅមូលដ្ឋានបានគោរពសេចក្តីណែនាំនិងនីតិវិធីក្នុងការរៀបចំបេក្ខជនប្រកបដោយស្មារតីទទួលខុសត្រូវនិងស្មារតីយកយល់គ្នាដល់តម្កល់ផលប្រយោជន៍ជាតិជាធំ លោកយឹមសុវណ្ណបានអះអាងថាគណៈបកសង្ឃឹមយ៉ាងមុតមាំថាបេក្ខជនខំសង្កាត់គណៈបកនឹងយកជ័យជំនះក្នុងការបោះឆ្នោតកម្មុកនិងដឹកនាំខំសង្កាត់តាមឆន្ទៈពលរដ្ឋនិងធ្វើតាមការសន្យារបស់ខ្លួនក្នុងកំឡុងពេលខុសស្នាបោះឆ្នោតពីមួយថ្ងៃទៅមួយថ្ងៃគណៈបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែគៀកជុំមកដល់គណៈបកនយោបាយនីមួយៗជាពិសេសគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកដែលម
ហើយក្រោយបញ្ចប់សមាជិកគណៈបកប្រជាជននិងបញ្ជូនឈ្មោះបេក្ខជនទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគូបញ្ជាក់ថាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី5ខែមីនាឆ្នាំ2017គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនឹងទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោត រាជការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខលោកអសេនញឹកកញ្ញាបន្តមកនិយាយអំពីរឿងសង្គមមួយទៀតគឺលោករងឈុនសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយរូបក្នុងចំណោមប្រាំមួយរូបបានសម្រេចចិត្តបង្ហាញចំហប្រាប់អ្នកសារព័ត៌មានថាលោកនឹងលាលែងចេញពីតំណែងនៅកោជបោ ប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវគេរំលាយពិតមែនគណៈបកប្រជាជនកម្ពុជាបានសោកស្ដាយចំពោះការលើកឡើងរបស់លោករងឈុនយ៉ាងដូចនេះហើយគណៈបកអាកាន់អំណាចនេះបានបញ្ជាក់ថាបើលោករងឈុនអសមត្ថភាពធ្វើការលោកមានសិទ្ធិលាឈប់បានគុណសម្បូរីការជួនបន្ថែម លោកសុកអេសានមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានសម្ដែងការសោកស្ដាយចំពោះសម្ដីរបស់អិសរជនម្នាក់ដែលបានចោទប្រកាន់មកលើគណៈបកប្រជាជនកម្ពុជាលោកថា ជាអ្នករំលាយគណៈបកប្រឆាំងលោកថាតាមពិតគណៈបកប្រជាជនកម្ពុជាពុំមានសិទ្ធិរំលាយគណៈបកនយោបាយនោះទេលោកសុកអេសានបានលើកឡើងថាបើសិនជាលោកអសមត្ថភាពធ្វើការមិនកើតលោកមានសិទ្ធិលាលែងពីការងារដោយផ្ទាល់ខ្លួនមិនបាច់មកឆ្លៀតដាក់កំហុសលើអ្នកដទៃឡើយការថ្លែងរបស់អ្នកនាំពាក្យគណៈបកកាន់អំណាចនេះ បាទទោះបីជាលោកថ្លែងមិនចំថាជាបុគ្គលណាតែគេអាចដឹងបានថាគឺសម្ដៅទៅកាន់លោករងឈុនលោករងឈុនជាសមាជិកគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតមួយរូបក្នុងចំណោម9រូបបានប្រកាសលាលែងពីដំណែងនៅកោជបោប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវបានរំលាយតាមរយៈការបង្កើតច្បាប់គណៈបកនយោបាយយ៉ាងណាក៏ដោយលោកសុកអេសានបានបញ្ជាក់ថាច្បាប់ស្ដីពីគណៈបកនយោបាយកំពុងត្រូវបានក្រុមអ្នកច្បាប់សិក្សា នឹងពិនិត្យធ្វើវិសោធនកម្មដើម្បីឲ្យស្របតាមស្ថានភាពថ្មីនៃជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនៅកម្ពុជាបច្ចុប្បន្នគណៈដែលច្បាប់នេះកំពុងត្រួតពិនិត្យស្រាប់មានអិសរជនម្នាក់នៅក្នុងកោជបោបានប្រកាសថានឹងលាលែងពីដំណែងដោយមិនសោកស្ដាយស្រណោះលោកបន្ថែមថាមានតែច្បាប់ទេដែលមានសិទ្ធិរំលាយគណៈបកនយោបាយបើសិនជាគណៈបកនោះល្មើសនឹងច្បាប់ឬរំលោភច្បាប់ នៅពេលដែលច្បាប់ត្រូវបានស្ថាបនិតិបញ្ញត្តិអនុម័តរួចព្រះមហាក្សត្រឡាយប្រហោះប្រកាសឲ្យប្រើប្រាស់ជាផ្លូវការដូចនេះមិនអាចចោទប្រកាន់មកលើគណៈបកប្រជាជនកម្ពុជាបានឡើយនាយកអភិបាលក្រុងបាវិតដែលត្រូវបានគេដោះលែងឲ្យមានសេរីភាពគឺអតីតអភិបាលក្រុងបាវិតដែលបានបាញ់ទៅលើកម្មការិនីបីនាក់ឲ្យរងរបួសត្រូវបានតុលាការសម្រេចដោះលែងហើយកាលពីថ្ងៃទី8កុម្ភៈក្រោយការអនុវត្តទោសចប់សពគ្រប់រយៈពេល1ឆ្នាំកន្លះ សាវិសារីការជូនព័ត៌មាននេះលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតខេត្តស្វាយរៀងត្រូវបានតុលាការសម្រេចដោះលែងឲ្យមានសេរីភាពហើយក្រោយពីអនុវត្តទោសរួចរាល់បើតាមសារព័ត៌មានក្នុងស្រុកមួយចំនួនបានចុះផ្សាយនៅថ្ងៃទី8ខែកុម្ភៈថាលោកឈូកបណ្ឌិតដែលបានបាញ់ទៅលើកម្មការិនីបីនាក់ឲ្យរងរបួសនៅក្នុងអំឡុងពេលធ្វើកតកម្មនៅរោងចក្រកាវេកាលពីឆ្នាំ2017នោះគឺត្រូវបានដោះលែងចេញពីពន្ធនាគារហើយ សូមបញ្ជាក់ថាអតីតអភិបាលក្រុងបាវិតរូបនេះត្រូវបានតុលាការខេត្តស្វាយរៀងសម្រេចផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល1ឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន38លានរៀលដល់ជនរងគ្រោះទាំង3នាក់ពីបទបង្ករបួសស្នាមដោយអចេតនាកាលនោះក្រោយការសម្រេចរបស់សាលាដំបងខេត្តស្វាយរៀងលោកឈូកបណ្ឌិតបានដាក់ពាក្យប្តឹងជំទាស់ទៅកាន់សាលាឧទ្ធរណ៍និងតុលាការកំពូល ប៉ុន្តែគ្មានប្រសិទ្ធភាពដោយតុលាការទាំងពីរបានសម្រេចដំកល់សាលក្រមសាលាដំបងទុកជាបានការដដែល
គួររំលឹកបន្តិចថាមុននឹងឈានដល់ការឃុំខ្លួនលោកឈូកបណ្ឌិតបានរត់គេចខ្លួនរយៈពេល3ឆ្នាំក្រោយពីបានធ្វើសកម្មភាពបាញ់ទៅលើកម្មការិនីរងគ្រោះទាំង3នាក់ប៉ុន្តែក្រោយមកនៅថ្ងៃទី8ខែសីហាឆ្នាំ2015លោកឈូកបណ្ឌិតបានស្ម័គ្រចិត្តប្រគល់ខ្លួនឲ្យសមត្ថកិច្ចក្រោយពីមានការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្រកាសគាំទ្រដល់ចំណាត់ការរបស់ប៉ូលីសអង្កែប៉ូលក្នុងការតាមចាប់ខ្លួនរូបល
ភ្លាមៗផងដែរ លោកអសរិនកញ្ញាងាកមកនិយាយអំពីការលើកឡើងរបស់លោករុនរតវិស្នាវិញម្ដងថាមិនធ្លាប់ប្រទះឃើញអ្នកប្រើប្រាស់ស្លាកលេខអ្នកសារព័ត៌មានក្នុងទីក្រុងទេឆ្លើយតបទៅនឹងការលើកឡើងរបស់លោកខៀវកញ្ញារិទ្ធដែលជារដ្ឋមន្ត្រីក្រសួងព័ត៌មានដែលបានបង្ហាញប្រតិកម្មលើបណ្ដាញសង្គមពាក់ព័ន្ធនឹងអ្នកប្រើប្រាស់ស្លាកលេខអ្នកសារព័ត៌មានដែលលោកថាខុសច្បាប់និងថាមិនមែនជាទោសពិន័យទេ តែជាទោះគុកនោះត្រូវបានលោករុនរតវិស្នាជាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍អះអាងថាមិនមែននគរបាលចរាចរណ៍មើលមិនឃើញទេក៏ប៉ុន្តែមកពីមិនឃើញមានអ្នកប្រើប្រាស់ស្លាកលេខនេះក្នុងទីក្រុងនោះទេលោករុនរតវិស្នាបន្តថាស្លាកលេខនេះធ្លាប់ឃើញមានប្រើតែតាមបណ្ដាខេត្តឆ្ងាយៗមួយចំនួនប៉ុណ្ណោះក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីប្រធាននាយកដ្ឋាននគរបាលចរាចរណ៍រូបនេះបានបញ្ជាក់ដែរថាការប្រើប្រាស់ស្លាកលេខនេះពិតជា
រំអិតនៅក្នុងនីតិហេតុការសំខាន់នេះពេលបន្តិចទៀតដែលមានដែលរៀបចំជូនដោយចិនសុជាតាបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ VAYO FM អញ្ញាធររាជធានីភ្នំពេញចាប់ផ្ដើមស្ថាបនាទីលានប្រជាធិបតេយ្យថ្មីដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌឫស្សីកែវដោយអះអាងថាដើម្បីបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការសម្ដែងមតិយោបល់ចំពោះបញ្ហាផ្សេងៗក្នុងសង្គមប៉ុន្តែមន្ត្រីសង្គមស៊ីវិលយល់ថាមិនចង់ឲ្យរដ្ឋាភិបាលដោះដូរទីតាំងថ្មីទេដោយថាទីតាំងចាស់ជាកន្លែងប្រជុំជនងាយស្រួលឲ្យប្រជាពលរដ្ឋជួបជុំសម្ដែងមតិគុណសម្បូរីកាជូនលោកអ្នកនាងស្ដាប់លោកមានចន្ទយាដាអភិបាលរងនិងជាអ្នកនាំពាក្យឲ្យសាលារាជធានីភ្នំពេញបានឲ្យដឹងថាសាលាក្រុងបានផ្ដើមស្ថាបនាទីលានប្រជាធិបតេយ្យថ្មីហើយដែលមានទីតាំងនៅក្នុងខណ្ឌឫស្សីកែវលោកថាទីលានប្រជាធិបតេយ្យដែលកំពុងស្ថាបនានេះមានលក្ខណៈល្អប្រសើរជាងទីលានប្រជាធិបតេយ្យចាស់ដោយសារតែមានទីធ្លាក្រាលការ៉ូសួនច្បារចំណតរថយន្តបង្គោលហ្វាបំភ្លឺនិងបងអង្គុយលេងសម្រាប់ប្រជាពលរដ្ឋលំហែកាយកំសាន្តផងដែរបើតាមលោកមានចន្ទយាដាបានអះអាងទៀតថាការសម្រេចបដូរទីតាំងទីលានប្រជាធិបតេយ្យនេះដោយសារតែកន្លែងថ្មីមានទីតាំងធំទូលាយអាចផ្ទុកមនុស្សបានច្រើនហើយគ្មានលំនៅឋាននិងអាជីវកម្មនៅក្បែរនោះដូច្នេះវាមិនបង្កការរំខានដល់អ្នកដទៃឡើយលោកបន្ថែមទៀតថាអាជ្ញាធរនឹងប្រើប្រាស់រយៈពេលជាង3ខែដើម្បីស្ថាបនាសួនប្រជាធិបតេយ្យថ្មីនេះក្នុងទំហំជាង 13,000 ម៉ែត្រការ៉ាឡាឲ្យហើយនៅក្នុងកំឡុងខែឧសភាខាងមុខនេះដើម្បីឆ្លើយតបទៅនឹងការចង់បានទីលានប្រជាធិបតេយ្យដែលស័ក្តិសមទៅនឹងការសម្ដែងមតិនិងការមិនរំខានដល់អ្នកដទៃគូបញ្ជាក់ថាការដូរទីតាំងទីលានប្រជាធិបតេយ្យនេះបានធ្វើឡើងក្រោយពីមានការបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយលោកនាយករដ្ឋមន្ត្រីចង់យកទីតាំងចាស់ជាកន្លែងសម្រាប់ប្រគល់តន្ត្រីរបស់ជនពិការវិញយ៉ាងណាក្តីចំពោះសង្គមស៊ីវិលវិញយល់ថាពួកគេមិនចង់រដ្ឋាភិបាលដូរទីតាំងទីលានប្រជាធិបតេយ្យនោះទេដោយសារតែទីតាំងបច្ចុប្បន្ននេះស្ថិតនៅក្នុងទីប្រជុំជនងាយស្រួលឲ្យប្រជាពលរដ្ឋជួបជុំសម្ដែងមតិបង្ហាញសាធារណជននិងរដ្ឋាភិបាលពីទុកកង្វល់របស់ពួកគេសង្គមស៊ីវិលយល់ថាបើទីលានប្រជាធិបតេយ្យបដូរទៅទីតាំងដាច់ស្រយាលឬឆ្ងាយពីស្ថាប័នរដ្ឋនោះការសម្ដែងមតិរបស់ប្រជាពលរដ្ឋពុំមានន័យនោះទេព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិបកកាត់ពីវិធានការក្តៅណាមួយប្រឆាំងផែនការដំឡើងប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូងចិនមិនទាន់បានប្រកាសទេប៉ុន្តែអ្វីដែលចិនធ្វើត្រឹមតែប្រតិកម្មដោយពាក្យសម្ដីប៉ុណ្ណោះមិនបានសងសឹកនឹងកូរ៉េខាងត្បូងតាមវិធានការជាក់ស្ដែងឡើយពេញផែនរាយការណ៍ព័ត៌មាននេះបន្ថែមរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃទី9កុម្ភៈនេះថាចិនមិនបានចាត់វិធានការតបតណាមួយទេជុំវិញផែនការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូង
បន្ទាប់បីជាកូរ៉េខាងត្បូងបានត្រៀមរួចជាស្រេចដាក់ពាក្យប្តឹងចិនប្រសិនបើចាំបាច់ចិនកន្លងមកបានប្រឆាំងដាច់ខាតផែនការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលនេះប៉ុន្តែប្រតិកម្មធ្វើឡើងដោយពាក្យសម្ដីប៉ុណ្ណោះមិនទាន់មានចាត់វិធានការជាក់ស្ដែងឡើយលោករដ្ឋមន្ត្រីហិរញ្ញវត្ថុកូរ៉េខាងត្បូងបានឆ្លើយតបនឹងសំណួរសមាជិកសភាដែលសួរថាតើចិនបានសងសឹកក្រុមហ៊ុនកូរ៉េខាងត្បូងយ៉ាងណាទាក់ទងទៅនឹង
ហើយបើចាំបាច់អាចលុបចោលតែម្ដងក៏បានចំពោះវិធានការសងសឹកចិនមិនបានប្រកាសទេលោករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាប្រសិនបើចិនមានសកម្មភាពមិនប្រក្រតីណាមួយប្រឆាំងកូរ៉េខាងត្បូងយើងនឹងចាត់វិធានការប្រឆាំងចិនវិញដូចគ្នាក៏ប៉ុន្តែអ្វីដែលចិនបាននិយាយកន្លងមកមិនពាក់ព័ន្ធនឹងប្រព័ន្ធការពារមីស៊ីលហើយក៏មិនមានចាត់វិធានការទៅលើក្រុមហ៊ុនកូរ៉េខាងត្បូងនៅក្នុងប្រទេសចិនទេ សូមបញ្ជាក់ថាផែនការដំឡើងប្រព័ន្ធការពារមីស៊ីលអាមេរិកក្រុងដំឡើងនៅកូរ៉េខាងត្បូងនេះឆ្នាំនេះហើយដើម្បីទប់ទល់នឹងការគំរាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងកូរ៉េខាងត្បូងនិងអាមេរិកអះអាងម្ដងហើយម្ដងទៀតថាប្រព័ន្ធការពារមីស៊ីលនេះមិនប៉ះពាល់ប្រយោជន៍ប្រទេសណាទេក៏ប៉ុន្តែចិនមិនទុកចិត្តព្រោះខ្លាចប្រព័ន្ធរ៉ាដានៃប្រព័ន្ធការពារមីស៊ីលអាចតាមដានដឹងសកម្មភាពនៅក្នុងប្រទេសចិនអញ្ច
ដើម្បីកំភៈបានផ្ញើលិខិតមួយច្បាប់ទៅប្រធានាធិបតីចិនលោកស៊ីជីនពីងដោយក្នុងលិខិតនោះគឺលោកត្រាំចង់ឲ្យចង់ធ្វើការរួមគ្នាជាមួយនឹងលោកជាមួយនឹងលោកស៊ីអភិវឌ្ឍទំនាក់ទំនងអាមេរិកចិនដែលអាចផ្ដល់ប្រយោជន៍ដល់ប្រទេសទាំងពីរនេះបើតាមការបញ្ជាក់ពីសេចក្តីវិមាននៅក្នុងសេចក្តីថ្លែងការណ៍លិខិតដែលផ្ញើទៅលោកក៏បានថ្លែងអរគុណលោកស៊ីចំពោះលិខិតអបអរសាទរដែលលោកស៊ីផ្ញើមកក្នុងថ្ងៃស្បុតច
ដែលមានសម្លាប់ផងរំលោភបំពានផងឬក្រុមរ៉ូហីងយ៉ានៅទីនោះការចាប់ប្រកាន់កំពុងធ្វើឲ្យវៀតណាមបារម្ភកាន់តែខ្លាំងនឹងបានចាត់ចែងក្រុមស៊ើបអង្កេតករណីនេះពេញផេងត្រឡប់មកលម្អិតជូនព័ត៌មាននេះសារជាថ្មី រដ្ឋាភិបាលមីយ៉ាន់ម៉ាបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងជុំវិញរបាយការណ៍អង្គការសហប្រជាជាតិក្រោមការចោទប្រកាន់ថាមានអំពើឃោរឃៅប្រឆាំងក្រុមមូស្លីមរ៉ូហីងយ៉ានៅក្នុងរដ្ឋរ៉ាហីននៃប្រទេសមីយ៉ាន់ម៉ាក្នុងសេចក្តីថ្លែងការណ៍ចេញកាលពីថ្ងៃទី8កុម្ភៈក្រសួងការបរទេសមីយ៉ាន់ម៉ានិយាយថារដ្ឋាភិបាលកំពុងស៊ើបអង្កេតលើការចោទប្រកាន់ហើយនឹងចាត់វិធានការលើអ្នកប្រព្រឹត្តប្រសិនបើ
ប្រទេសមីយ៉ាន់ម៉ាបានសម្លាប់យ៉ាងរង្គាលនិងរំលោភបំពានក្រមរោហីញ៉ាហើយមានទង្វើផ្សេងៗទៀតដែលទំនងដោយចង់បោះសម្អាតក្រុមជនជាតិភាគតិចរបាយការណ៍អង្គការសហប្រជាជាតិបានប៉ាន់ស្មានថាប្រជាជនប្រមាណ 60,000 ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងការបរទេសមីយ៉ាន់ម៉ាបានបញ្ជាក់ថាការវាយប្រហារកាលនោះធ្វើឡើងដោយក្រុមខ្មាំងកំភ្លើងក្រោមការឧបត្ថម្ភពីក្រៅប្រទេសហើយទង្វើនោះពិតជាគំរាមកំហែងដល់ស្ថិរភាពនិងការអភិវឌ្ឍនៅក្នុងរដ្ឋក្នុងកាលៈទេសៈនេះរដ្ឋាភិបាលកំពុងចាត់វិធានការធានាពីសុវត្ថិភាពនិងសន្តិសុខប្រជាជនហើយកងកម្លាំងសន្តិសុខបានទទួលការណែនាំឲ្យធ្វើសកម្មភាពស្របច្បាប់ជៀសវាងការប្រើកម្លាំង
ប្រធានាធិបតីមីយ៉ាន់ម៉ាជាអ្នកដឹកនាំគណៈកម្មការស៊ើបអង្កេតគណៈកម្មការត្រូវស្នើសុំឲ្យបញ្ជូនរបាយការណ៍នៅចុងខែមករាឆ្នាំនេះប៉ុន្តែបានពន្យាពេលរងចាំរបាយការណ៍ទាំងអស់រៀបចំរីរាល់សិនទីប្រឹក្សាពិសេសអង្គការសហប្រជាជាតិទប់ស្កាត់អំពើប្រល័យពូជសាសន៍បាននិយាយថាគណៈកម្មការដឹកនាំដោយអនុប្រធានាធិបតីមិនមែនជាជំរឹះគួរឲ្យទុកចិត្តទេនៅក្នុងការស៊ើបអង្កេតករណីប្រព្រឹត្តអំពើឃោរឃៅលើក្រុមរហីញ
បញ្ចប់ព័ត៌មានអន្តរជាតិដោយនាយកពីព្រឹត្តិការណ៍នៅក្នុងប្រទេសអង់គ្លេសសមាជិកសភាអង់គ្លេសកាលពីថ្ងៃទី8កុម្ភៈបានគាំទ្រយ៉ាងលើសលប់ច្បាប់ឲ្យលោកស្រីនាយករដ្ឋមន្ត្រីធេរីសាមេចាប់ផ្ដើមការចរចាចាក់ចេញពីអឺរ៉ុបក្រោយធ្វើប្រជាមតិប្រជាជនតាំងពីខែមិថុនាឆ្នាំ2016ការប្រកាសគាំទ្រឲ្យនាយករដ្ឋមន្ត្រីចាប់ផ្ដើមចរចានាំយកអង់គ្លេសខិតកាន់តែចិត្តជំហានសំខាន់សមាជិកសភាបានបោះឆ្នោត
ចាប់ផ្ដើមពិភាក្សាលើមេត្រា 50 នៃសន្ធិសញ្ញាលីស្បនដែលនឹងប្រើរយៈពេលពិភាក្សា 2 ឆ្នាំដកអង់គ្លេសចេញពីសមាជិកអឺរ៉ុបមាន 23 ប្រទេសលោកសេនីងកញ្ញានីទីផ្សាយបន្តជានីតិហេតុការណ៍សំខាន់លើកឡើងអំពីលោករុនរតវិស្នាថាមិនធ្លាប់ប្រទះអ្នកប្រើប្រាស់ស្លាកលេខសារព័ត៌មាននៅក្នុងទីក្រុងទេបន្ទាប់មកគឺជានីតិភ្ញៀវប្រចាំសប្ដាស្ដីពីអ្នកស្រីមូសុកហួរពីកូនស្រីត្រកូលគ្រួសារសាមញ្ញមកជាស្ត្រី
វ័យ 80 ឆ្នាំ លក់ផ្កា ចិញ្ចឹម កូន ដែល ពិការ ដោយ គ្រោះថ្នាក់ ចរាចរណ៍ បើ ខ្ញុំ ដឹង ខ្ញុំ ផ្សាយ ឲ្យ អ្នក ដឹង បើ ខ្ញុំ យល់ ខ្ញុំ ពន្យល់ ឲ្យ អ្នក យល់ ខ្ញុំ គឺ វិទ្យុ ខ្មែរ អន្តរជាតិ VAYO FM ហេតុការណ៍ សំខាន់ ឆ្លើយតបនឹងការលើកឡើងរបស់លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលបានបង្ហាញប្រតិកម្មលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងអ្នកប្រើប្រាស់ស្លាកលេខអ្នកសារព័ត៌មានដែលលោកថាខុសច្បាប់និងថាមិនមែនជាទោសពិន័យទេតែជាទោសគុកនោះត្រូវបានលោករុនរដ្ឋវាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍អះអាងថាមិនមែននគរបាលចរាចរណ៍មើលមិនឃើញទេតែមកពីមិនឃើញមានអ្នកប្រើប្រាស់ស្លាកលេខនេះនៅក្នុងទីក្រុងភ្នំពេ
ដែលប្រើប្រាស់ស្លាកលេខនេះពិតជាខុសច្បាប់ដោយយោងតាមច្បាប់ចរាចរណ៍ផ្លូវគោកអ្នកដែលប្រព្រឹត្តនឹងមានទោសជាប់ពន្ធនាគារពី5ឆ្នាំដល់10ឆ្នាំជនសុជីតាលោកអត់ជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់ជំរាបសួរលោករុនរតនាចា៎បាទលោកជូនអ្នកខ្ញុំសូមបញ្ជាក់ឲ្យលោកអ្នកនាងថាលោករុនរតនាគឺជាប្រធានអ្នកជំនាញសម្រាប់ថ្នាក់ចរាចរណ៍ លោករុនរតនាគឺអភិបាលតំណឹងអ្នកប្រើប្រាស់សារលេខម៉ូតូអ្នកសារព័ត៌មានដែលកាលពីពេលថ្មីៗនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានគឺលោកខៀវកញ្ញរិទ្ធបានបង្ហោះសារលើបណ្ដាញសង្គមដោយលើកឡើងថាអ្នកប្រើប្រាស់សារលេខម៉ូតូនេះគឺខុសច្បាប់ហើយលោកក៏បានចោទជាសំណួរថាហេតុអ្វីក៏នគរបាលចរាចរណ៍មើលមិនឃើញទៅលើករណីនេះតើលោករុនរតនាដែលជាប្រធានចារនាយកដ្ឋានស្ដាប់ធ្នាប់ចរាចរណ៍នឹងមានការឆ្លើយតបបែបណាដែរចា៎ มันแน่นั้นตามพฤติกรรมสภาวะที่บัดไคลក្នុងวิตราจะตําใบบัดกาจอจ้ะอันนั้นตําเนี่ยกี้เราดอกยามสตาร์บ่จ้ะอันนั้นก็มาตะไคยืนดังกว่าเวตโตนั้นนៅปราปราสารเลขเนี่ยสารพอดมีนี่ได้เด้ยังเคยอย่างนั้นเพียงแต่มันก็นៅนៅอดีตรับได้ดีบ่รู้ดีก็ ដោយសារតែកន្លងមកនេះមិនថាតែនៅតាមបណ្ដាខេត្តឆ្ងាយៗដោយតែលោកវាសនាបានលើកឡើងទេនៅក្នុងរាជធានីភ្នំពេញក៏គេសង្កេតឃើញថាមាននៅអ្នកប្រើប្រាស់ស្លាកលេខម៉ូតូអ្នកសារព័ត៌មាននេះផងដែរតើនាយកដ្ឋានស្នាប់ធ្នាប់ចរាចរណ៍មានវិធានការយ៉ាងណាដែរចំពោះករណីល្មើសខាងលើនេះចា៎ อันนั้นก็ต้องยืนเดินลงไปก็ปรับปรุงยังบัดสันมาเลยจราจรขึ้นที่มุ้งแต่ขวักตัวนั้นที่บัดไกลคืออาการปรับปรับได้องค์สลับนั้นจ้ะอันนั้นก็ต้องยืนเดินนี้ตามสลับยังยืนยังยืนที่มุ้งยืนสับไฟจมูกจะกดบัดนั่งผ่านนั่งปลาอย่างนี้เขาสบายเลยไอ้เราต้องยืนปลาสลับต้องแบบมีโต๊ะสุดๆคนเดียวที่คนทั้งโลกเขาปิดบัดไกลนี่ อันนั้นก็ยังมาเป็นเมื่อช่วงนั้นเราสั่งเกี่ยวกับเมื่อตราจะสมัยจะสมบูรณ์ตั้งแต่ดาวสมบัติเจ้าก็สั่งเยอะไปไงจ้าบัติเจ้าที่ที่ชั้นเกี่ยมชั้นตั้งแต่เราสั่งแบบไปละไรอันนั้นก็บัติเจ้าที่บัติเจ้าก็สั่งแบบนั้นที่เกี่ยมนั้นก็สั่งแบบนั้นก็สั่งเกี่ยวกับเมื่อตราจะสมัยจะสมบูรณ์ตั้งแต่ดาวสมบัติเจ้า
មកទល់ឆ្នាំថ្មីនេះលោកសង្កេតឃើញថាការអនុវត្តច្បាប់ចរាចរណ៍របស់ប្រជាពលរដ្ឋទាំងមានសភាពយ៉ាងដូចម្តេចដែរហើយជាពិសេសតើការផាកពិន័យទៅលើអ្នកដែលល្មើសច្បាប់ដោយករណីណាមួយច្រើនជាងគេដែរទៅ ខ្ញុំថាគុណអាចារ្យចោការឡើងជាច្រើនស្ដាប់ចំពោះអ្នកជាបន្តដែលមិនចាក់មួយស្វាត់ទៀតអញ្ចឹងក្នុង100នាក់អីហ្នឹងគឺថាមានបែកតុកតកៅសំណែដែលអាចារ្យមិនទៅត្រូវក្នុងយើងចង់ជំរុញឲ្យគាត់ហ្នឹងធ្វើមិនឲ្យគាត់ទៅណាមកណាឲ្យគាត់ពាក់មួកសុវត្ថិភាពបានគ្រប់គ្នាអញ្ចឹងណាព្រោះមិនបីឲ្យកាត់បន្តឲ្យគាត់អាចារ្យចោបានបន្តមានការគាត់ចូលរួមមិនថាគាត់មិនចូលរួមទេ អានឹងទីមួយវាហានិភ័យខ្ពស់នៅនៅពេលអ្នកបើកបរមិនពាក់មួកហ្នឹងអញ្ចឹងចំណុចរបស់ពាក់ទាំងអស់គ្នាចាអជាសំណួរចុងក្រោយរបស់នាងខ្ញុំតើអ្វីជាយន្តការបន្តទៀតរបស់នាយកដ្ឋានសន្តិភាពចរាចរណ៍ដើម្បីឲ្យប្រជាពលរដ្ឋនឹងគោរពច្បាប់ចរាចរណ៍ឲ្យមានភាពល្អប្រសើរថែមទៀតនោះចាអានឹងយើងមានដំណោះស្រាយឲ្យគាត់យកកុំឲ្យចេះយកមកផ្ទះផ្សេងៗយើងអត់ទៅស្បាប់ទេយើងចង់ទីមួយសម័យខ្លួនហ្នឹងគាត់
ងថាអ្នកការជាទីអង្គរបស់ច្បាប់មិនអាចទៅបានតាមទឹកគាត់អញ្ចឹងតគាត់នឹងចូលរួមគោរពបើមិនក្នុងករណីប៉ូលីសគាត់ធ្វើអានឹងគាត់ទៅគាត់ទុកដោះចេញឬទៅតាមទីទួលតាមច្បាប់ហ្នឹងចាអរគុណលោករុនរតវិស្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នៅកិច្ចសម្ភារដល់នាងខ្ញុំពាក់ព័ន្ធទៅនឹងអ្នកប្រើប្រាស់សារលេខម៉ូតូអ្នកសារព័ត៌មាននៅក្នុងថ្ងៃនេះចាអរគុណច្រើនព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិភ្ញៀវប្រចាំសប្តាហ៍អ្នកស្រីមោសុខួរតំណាងរាស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិកើតនៅឆ្នាំ1953ក្នុងត្រកូលគ្រួសារសាមញ្ញមួយដោយសារតែស្រុកកាត់សង្គ្រាមនាទសវត្សឆ្នាំ1970អ្នកស្រីបានភៀសខ្លួនទៅក្រៅប្រទេសនៅអាយុ18ឆ្នាំអ្នកស្រីបានទទួលការសិក្សានៅប្រទេសបារាំងនិងអាយុ21ឆ្នាំអ្នកស្រីបានបន្តការសិក្សានៅអាមេរិករហូតបញ្ចប់សញ្ញាបត្រអនុបណ្ឌិតចិត្តសាស្ត្រនិងសង្គមវិទ្យានៅទីនោះចំណែកអ្នកស្រីបានត្រឡប់មកប្រទេសកម្ពុជាវិញនិងបានបំពេញបេសកកម្មការងារក្នុងអង្គការសហប្រជាជាតិផ្នែកមនុស្សធម៌អ្នកស្រីមូសុខួរប្រឡូកក្នុងឆាកនយោបាយដំបូងនៅក្នុងគណៈបក្វុនស៊ីនពេជ្ររហូតក្លាយជាតំណាងរាស្ត្រនិងរដ្ឋមន្ត្រីក្រសួងកិច្ចការនារីផងដែរក្រោយមកអ្នកស្រីក៏បានផ្លាស់ប្ដូរទ្រនំមករួមរស់ជាមួយនឹងគណៈបក្សសមរងស៊ីដែលបច្ចុប្បន្នជាគណៈបក្សសង្គ្រោះជាតិក្រោមការបង្រួបបង្រួមរវាងគណៈបក្សសមរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងនាងខ្ញុំអ៊ុនសុកឡានិងអ្នកស្រីមូសុខួរដូចតទៅជម្រាបសួរអ្នកស្រីមូសុខួរចាចាសូមជម្រាបសួរសូមគ្រប់បងប្អូនជនរួមជាតិឯកកំពុងតែស្ដាប់វិទ្យុពីយោចាខ្ញុំសូមអរគុណអ្នកស្រីមូសុខួរដែលបានផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុបយោតាមទូរស័ព្ទនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍នៅថ្ងៃនេះចាខ្ញុំសូមជម្រាបជូនថាអ្នកស្រីមូសុខួរជាតំណាងរាស្ត្រស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិមណ្ឌលបាត់ដំបងនិងជាប្រធានអគ្គនាយកនៃអគ្គនាយកដ្ឋានទំនាក់ទំនងកិច្ចការសាធារណៈលោកលោកស្រីនាងកញ្ញានៅក្នុងកិច្ចសម្ភាសនីតិភ្ញៀវប្រចាំសប្ដាហ៍នៅសប្ដាហ៍នេះគឺខ្ញុំនឹងត្រឡប់ទៅរំលឹកពីអតីតកាលមួយចំនួនរបស់អ្នកស្រីមូសុខួរអ្នកស្រីមូសុខួរតាមខ្ញុំបានដឹងមុនអ្នកស្រីប្រឡូកក្នុងនយោបាយអ្នកស្រីក៏បានរៀបអាពាហ៍ពិពាហ៍រួចទៅហើយដែរជាមួយនឹងបរិសុទ្ធជនបរទេសបរទេសជនជាតិអាមេរិកម្នាក់នៅឆ្នាំ1984ហើយចំណងមេត្រីភាពរបស់អ្នកស្រីនិងស្វាមីគឺបានកើតឡើងនៅពេលដែលអ្នកទាំងពីរបានជួបគ្នានៅតាមជំរំជនភៀសខ្លួនខ្មែរសៀមក្នុងនាមជាអ្នកធ្វើការផ្នែកមនុស្សធម៌ដូចគ្នារបស់អង្គការសហប្រជាជាតិនៅក្នុងការបម្រើការងារផ្នែកមនុស្សធម៌របស់អង្គការអន្តរជាតិមួយនេះគ្រានោះតើមានអ្វីដែលធ្វើឲ្យអ្នកស្រីចងចាំមិនអាចបំភ្លេចបានមកទល់នឹងពេលនេះដែរឬទេចាអ្នកស្រីចាសូមជឿការធ្វើការងារនៅជំរំជនភៀសខ្លួននៅព្រំប្រទល់ខ្មែរឆៃនេះធ្វើឲ្យខ្ញុំរៀនអំពីការលំបាកវិស័យសោកវិជ្ជានៃប្រជាពលរដ្ឋដែលបាត់បង់ជីវិតរបស់ខ្លួនខ្លាយទៅជាជនភៀសខ្លួនពាក្យអេតថាជនភៀសខ្លួននេះគឺមានអត្តន័យខ្ពស់ណាស់មានន័យថាភៀសដោយសារអីភៀសដោយសារសង្គ្រាមដូច្នេះអ្វីដែលធ្វើឲ្យខ្ញុំរៀនសូត្ររហូតដល់ពេលនេះគឺគោលការណ៍របស់ខ្ញុំគោលយោបាយរបស់ខ្ញុំនៅក្នុងអារម្មណ៍របស់ខ្ញុំគឺ
chiếc bom phốt cứ sang kềm chiếc bom phốt cứ ông tôi hăng xa chiếc bom phốt cứ cá chi choan đừng lo bơi chi bờ rạt bè cây cỏ hơi chiếc bom phốt cứ cá bay bạ khô xa bay bạ phục đại chạy trong lăng tha ta đồng bông lái nên chỉ vật nhà xây mua sọc húa thật nơi khnông lệ cả nạ cru sa thật ở khnông cru sa bát na đấy khnông niêm chỉ cru sa cái gì có rồi có chỉ cru sa nè rốc xi chấm núi ban chỉ chỉ vật nhà xây ban rồi sạt ăn đấy ban tập thời gian nơi khnông ông ca sạ prajit nha ca nuôi chạy khnông chỉ tập con nè phục bát na hay tại rong tập tu tiên tâm mang kế có phần tay bàn phát đồ nơi chấm lệ chi ở nhóm tăng bi ảnh dịp tam chân nằm nơi chế độ bạc hàn đồ hốt đồ đồ sạc tiên tập phí bàn riêng sốt nơi xà la bà răng nơi xà la bà răng hỡi phục bạc đài chi nhóm cứ chia mẹ để lượt tầm thân nơi bây giờ chi cắt chết lẫn xâm rác cô giấy ảnh mơ nâng cô trọ hỡi sao đời xa ca trong băng nơi tập thể càng được chi viên cả bạn bay được không tập thể thằng hơi hơi nên bọc mai cả họ mà hơi để thưa ơi khi nhóm có đôi chia cô rót rộng liên nè cha chân thì tập thể kiện dương bằng trong màn chúc của việt nam riêng bằng to rồi hốt tập đó ăn được tập thể đôi chia hơi ban chi khi nhóm có đó đồng lại không ha đó sẽ thấy nên không ca ở vùng hơi lớp thì mình tập thể khi nhóm có đó đồng lại không ha đó tha dương chia chú vật chân hay to su làm bấy chi vật bỏ dương hơi làm bấy to su mấy cứ làm bấy thiết chuyện cái thó mình trân cái chết đơn sầm ráp ao dương khuôn ai thế cứ chết đơn làm bấy coi chuyện cái thó chui cái đó chân đặt tay chẳng hơi bàn chia nơi ở trong bàn chuột ăn được mình đất hàng chất được xác hơi nâng sầm cung được chia trong cặp sủng con khơi nái tham bắt tụ bay chi ở nhà xây ban riệp áp pì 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 ở đôi chi thua ban từ ruộng nơi ở cầu bờ tê ở địa pê chỉ tràn chăn nằm tại hơi cái đấy cặp bàn tay nhà xây nơi tai mình chạy trao pì bờ tê campuchia mình chạy tranh bị bờ tê campuchia tết đòi bàn to nơi to su ruộng nơi khnông ở chip chi nhà này chụp bài nơi khnông niêm chi sợi tay bờ lô khnông ở chip chi nhà này chụp bài nhà xây cặp thua trực ban kỳ chập khung khuôn phong đai ẩm lòng pê to và tiêm ti ở bắc tây liên bờ chi thập tay lang vinh nơi chăn nằm pì pòn đập buồn អ្នកស្រីមកសុខួរជាមនុស្សស្រីផងតើអ្នកស្រីបារម្ភអំពីបញ្ហាសន្តិសុខផ្ទាល់ខ្លួនយ៉ាងម៉េចដែរជាពិសេសគឺក្នុងការប្រឡងនយោបាយនោះចា៎អ្វីដែលខ្ញុំបារម្ភជាងគេមិនមែនសម្រាប់ខ្លួនខ្ញុំទេគឺសម្រាប់ស្ត្រីដទៃទៀតជាស្ត្រីងាយនឹងការរងគ្រោះនឹងការប៉ះពាល់ទៅដល់ផ្លូវកាយផ្លូវចិត្តផ្លូវភេទណាដូច្នេះការដែលយើងទៅតស៊ូនេះខ្ញុំពេលទៅជាស្ត្រីយើងតស៊ូពីធ្វើបាតកម្មធ្វើកោតកម្មជាកម្មការរដ្ឋការនីខ្ញុំបារម្ភនៅសវត្ថិភាពរបស់បងប្អូនខ្លួនពួយបងប្អូនយើងដែលជាអ្នកតស៊ូរោគចិត្តធម៌ការតស៊ូនេះជាការតស៊ូមួយសំដីយកចិត្តយកអារម្មណ៍និងយកប្រាជ្ញាយកមកគុំជាមួយនឹងការលំបាកទើបអាចបានផលមកមិនមែនសម្រាប់បុគ្គល ខ្ញុំ ជា ស្ត្រី ទេ ហើយ ផល មក គឺ ដើម្បី ស្ត្រី ទាំង មូល ដើម្បី ឲ្យ ស្ត្រី យើង ដឹង ថា មិន មែន យើង តស៊ូ សូ តែ ម្នាក់ ឯង ទេ ស្ត្រី តទៅ ទៀត ក៏ មាន ចាកា ជា ចាក់ ក៏ ចង់ បាន យុត្តិ ធម៌ ហើយ ក៏ សំនឹក សំឡេង របស់ យើង រួម ជា សំឡេង តែ មួយ យើង នឹង អាច ធ្វើ ឲ្យ មាន ការ ផ្លាស់ ប្ដូរ នៅ area របស់ សង្គម ក៏ ដូច ជា ផ្លាស់ ប្ដូរ នៅ ក្នុង ជីវិត របស់ ស្ត្រី ជីវិត របស់ គ្រួសារ យើង និង នៅ ក្នុង ឆាក នយោបាយ ដែរ ចា ខ្ញុំនៅចាំបានថាអ្នកស្រីគឺជាស្ត្រីខ្មែរទី1ដែលសាកលវិទ្យាល័យ San Francisco នៅឯសហរដ្ឋអាមេរិកផ្ដល់កិត្តិយសជ្រើសយកជាជនឆ្នើមប្រចាំឆ្នាំ2015ដោយសារតែអ្នកស្រីចូលរួមដឹកនាំចលនាទាមទារសិទ្ធិសេរីភាពនិងជំរុញឲ្យស្ត្រីចូលរួមក្នុងវិស័យនយោបាយជំរុញឲ្យស្ត្រីចូលរួមក្នុងវិស័យនយោបាយគឺតាមរយៈការបង្កើតកម្មវិធីមួយឈ្មោះថានារីរតនៈតើអ្នកស្រីមើលឃើញដូចម្តេចចំពោះស្ត្រីនៅក្នុងវិស័យនយោបាយកម្ពុជាក្នុងបច្ចុប្បន្ននេះអ្នកស្រីចា៎ខ្ញុំយល់ឃើញថាស្ត្រីរដ្ឋច្រើនកំពុងតែឈោះជីឈានចូលក្នុងឆាកនយោបាយហើយនៅឯមូលដ្ឋាននៅក្នុងរយៈពេលតែ6ឬ7ខែទៀតដល់ពេលបោះឆ្នោតឃុំសង្កាត់ហើយហើយស្ត្រីនៅគុកគណៈបកកំពុងតែត្រៀមខ្លួនហើយចូលនយោបាយតែមានន័យថាស
ស្រីបានរំលឹកអំបញ្ញមិញគឺអ្នកស្រីមូសុហូបានសម្រេចចូលប្រឡូកក្នុងឆានយោបាយដំបូងឡើយជាមួយគណៈបកហ្វុនស៊ិនពេជ្ររហូតបានក្លាយជាតំណាងរាស្ត្រនិងជាបន្តមកគឺជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីផងដែរមុននឹងចូលមករួមនយោបាយជាមួយនឹងគណៈបកសំរងស៊ីបន្តបច្ចុប្បន្នជាមួយគណៈបកសង្គ្រោះជាតិក្រោមការបង្រួបបង្រួមរវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សតាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនខ្ញុំសូមអញ្
ព័ត៌មានសង្គមជាសម័យដែលយើងត្រូវតែឈានទៅស្ដាប់ហើយនឹងទទួលយកព័ត៌មានហើយខ្ញុំមានការដឹកសង្ឃឹមណាស់ពីគិតឃើញថាយុវនារីរបស់យើងដូចជាយុវជនដូចជាប្រជាពលរដ្ឋជារួមលោកមានការឈ្លាសវៃដើម្បីទៅស្ដាប់ព័ត៌មានយកព័ត៌មាននេះគឺជាការចាប់ដើមក៏ប៉ុន្តែជាមួយគ្នាក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏ត្រូវមានគំនិតមួយសម្រាប់សង្គមយើងដែរហើយសំខាន់បំផុតសម្រាប់យុវជនយើងយុវនារីរបស់យើងការសិក្សាគឺមិនមែនត្រឹមតែសិក្សានៅក្នុងសាលារៀនទេគ្រប់គ្រាន់ត្រូវតែសិក្សាដោយធ្វើការជាអ្នកសកម្មនារីហ៊ានបញ្ចេញមតិហ៊ានចូលទៅទៅទីលានណាឆាកណាដែលហ៊ានបញ្ចេញមតិដើម្បីតស៊ូមតិការសិក្សារបស់យើងនៅក្នុងតែសាលារៀនអត់គ្រប់គ្រាន់ទេលុះត្រាតែយើងខ្លាយខ្លួនទៅជាសកម្មនារីយកវិស័យណាមួយយកចំណុចណាមួយចុចលើចំណុចនេះគឺចំណុចសេដ្ឋកិច្ចក្តីសង្គមចំណុចចិត្តសាស្ត្រឬជាសាស្ត្រអីក្តីតែយើងត្រូវយកប្រធានបទណាមួយដែលយើងស្រឡាញ់យើងតស៊ូមតិយើងការពារហើយយើងជំរុញឲ្យមានការចំណេញទៅដល់សង្គមរបស់យើងចា៎ខ្ញុំសូមអរគុណអ្នកស្រីមូសុខួរដែលផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុយោនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍របស់យើងនៅថ្ងៃនេះសូមអរគុណនិងសូមជម្រាបលាអ្នកស្រីចា៎ចា៎សូមអរគុណជម្រាបលាចា៎នីតិអាជីពនិងមុខរបរបោះមើលពីក្រៅទៅទីក្រុងភ្នំពេញគឺពិតជាទីក្រុងគុជដែលអ្នកមានជីវភាពធូរធារអាចរស់នៅសោយសុខលើកំណត់មាសប្រាក់ប្រើប្រាស់សម្ភារៈទំនើបហឺហាក៏ប៉ុន្តែបើសិនមើលឲ្យមែនទែនទៅទីក្រុងគុជនេះមិនមែនជាឋានសួគ៌សម្រាប់អ្នកទីទួលក្ររកព្រឹកខ្វះលីនោះឡើយអ្នកក្រច្រើនណាស់បានសម្រេចចាកចេញពីស្រុកកំណើតមកផ្សងព្រេងនៅក្នុងទីក្រុងភ្នំពេញដើម្បីស្វែងរកមុខរបរផ្សេងផ្សេងសម្រាប់ចិញ្ចឹមជីវិតតើជីវិតអ្នកក្រដែលរស់នៅទីក្រុងតស៊ូពុះពារដើម្បីជីវិតយ៉ាងណាសូមអញ្ជើញស្ដាប់នាទីអាជីពនិងមុខរបររៀបចំជូនដោយថុចធីរ៉ាអង្គុយក្រោមកម្ដៅថ្ងៃទឹកមុខស្រពោនក្រៀមក្រំក្បាលជួតក្រមាគឺដូនចាស់មាសប្រំនៅមុខគាត់មានដាក់ផ្កាឈូកមានទៀនធូបសម្រាប់ថ្វាយព្រះគាត់គឺជាអ្នកមកពីខេត្តកណ្ដាលគាត់មកលក់ផ្កានៅមាត់ទន្លេមុខព្រះបរមរាជវាំងក្បែរព្រះអង្គដងកើដូនចាស់រូបនេះបានរៀបរាប់ប្រាប់ខ្ញុំពីមុខរបររបស់គាត់និងជីវភាពយ៉ាងដូចនេះកាលណាយើងលក់អញ្ចឹងទៅមួយថ្ងៃអត់អស់ទេយើងណាចាប់ពីម៉ោង7និងម៉ោង8បានប្រញាប់ព្រានតិចតួចបានលុយអញ្ចឹងហើយត្រូវម៉ោង8គេបិទពហានេះម៉ោង9នេះបានទៅផ្ទះរាល់ថ្ងៃអញ្ចឹងហ្មងម៉ោង9យប់បានទៅផ្ទះនិយាយថ្ងៃដល់បានប៉ុន្មានប្រាក់ចំណូលមួយថ្ងៃបានតែ20,000ណាបើអីអត់សុហុយបើអីមានពិបាកគឺជាជួយមកតាមគេយកពេញថ្លៃមួយថ្ងៃ30,000ណា30,000ដល់យើងឲ្យគេ20,000អញ្ចឹងទៅរត់ទៅក៏បានទុបទល់ការទុបទល់យើងអង្គុយសង្កប់ក្នុងទីមក៏រត់អំណាចគេមិនឲ្យយើងធ្វើមិនចឹងអញ្ចឹងឲ្យយើងត្រូវយើងមានអាជីពបន្តិចបន្តួចបើគេមើលមកអាណិតគេដាក់ទៀននៅយើងទៅពី
1,000 ឬ 1,000 ឬ 1,500 អីចឹងណាតាមទធាគេមើលទៅ មេត្តាមនុស្សចាស់ណាបើយើងគ្មានទេក៏ហើយថាលៀងផ្កាចៅមកឈុត 4,500 ចៅថ្ងៃហ្នឹងឡើងមកឈុតវាមានទៀនមានធូប 4,500 ដងនោះដែរមែនយាយដងនោះផ្សេង 8,000 វាផ្សេងចៅមកឈុតម៉េចវិញមកឈុតចៅមានប៉ុណ្ណឹង ផ្កាមកគូហ្នឹងមែនយាយ4,500 4,000ចដូនលក់រាល់ថ្ងៃមិនបានទេថ្ងៃហ្នឹងគេឡើងថ្លៃណាស់ចៅរាល់ដងខាន់ស្អែកខាន់ស្អែកមកគេមកយកនេះមកយកទៅមកធំតិចមកនេះអត់ដល់ផ្កាស្រស់ចៅអានេះទៅមិនកាច់ព្រឹកមិញគេកាច់ពីយប់ព្រលឹមឡើងគេមកដល់តាផ្កាអន់គេជាលក់បោកបោះទៅណាថាទិញធូបទៅទេផងមែនចាចាំមក1,000នាង អត់បានធូរគេថាគេមកយកទៀនទេយើងទៅធូរអូធូរហ៎ចាធូរ500 ដល់5,500 ដល់5,000នឹងលុបលុបការពីគេមកអត់ប្រមាណតែឲ្យលុបចេញចំណេញបានមកនៅក្នុងនោះចំណាក៏លុបការនឹងបានចំណេញ200 300ចំណាអត់មានព្រោះថាការឡើងកាយទេ มันเตียงให้จ่ายจนากระลุบบ้านโดยลูกเอาเกมันยังไต่ตะอ้อนั้นบ้าน 500 จนาเวคาดវិញมาโดยถ้ากลุ่มเอาเกตะสุธีครับกลุ่มนองเมาให้យើងลูกคลายเปญจังก็ลูกชั้นชัยแต่บ้านจนิญคลาสอดคลาสទៅเป็นจังเนาะជាមនុស្សចាស់ជរាផងទីតក្រផងការលុបការរបស់គាត់គឺរកចំណូលបានត្រឹមតែ 2,000 រៀលក្នុងមួយថ្ងៃលោកយាយត្រូវរ៉ាប់រងរកប្រាក់ចិញ្ចឹមកូន ដែលពីការដោយសារគ្រោះថ្នាក់ចរាចរណ៍នៅក្នុងបន្ទប់ទៀតចាជួលផ្ទះគេដែរមកខែប្រមាណហ្នឹងមកខែ50ទឹកទឹកទាំងភ្លើងដឹងប្រមាណនេះចៅប៉ិនតែដឹងទឹកភ្លើងណាព្រោះទៅទៅបានពី3 ថ្ងៃនេះណាកាលមុនខ្ញុំនៅពេញមកខែ150ទឹកភ្លើងគេ40វិលទៀត190ខ្ញុំនៅជាមួយកូនស្រីមួយម៉ាយណាវាមិនម៉ាយជាង20ឆ្នាំហើយប៉ុន្តែដល់គ្នានឹងវាជារៀវាបាក់វាបែកទៅណាវាទៅ ជាពិបាករកការងារធ្វើមិនរួចគូទៅជាកម្លាំងរបស់ខ្ញុំជួយសំគ្នាអញ្ចឹងទៅហើយនៅជាមួយកូនស្រីនេះចាដែលនៅជាមួយនឹងគាត់គ្រោះថ្នាក់អញ្ចឹងចាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងរងហើយនិយាយទៅរកតែគេទៅគ្រប់គងចាវាពិបាកអញ្ចឹង ก็จักខ្ញុំពិបាកវិធានទៅណាគ្រួសាររាចរយ៉ាមួយនឹងមក20ជាងហើយទៅជីកម៉ូតូគេនឹងបុកអាឡបងវត្តទៅបៃអាលីបាល់អស់ថ្ងៃនឹងឥឡូវឥឡូវជួយធ្វើអីក៏មិនបានជួយធ្វើអីវាសង្គមនេះផងណាមានស្រាលន្តិចទៅមានម៉ាតិចទៅវាចំហើមួយថ្ងៃទៀតលុយយើងគួយរោចឹងមិនបានបើខ្ញុំនៅពេញខ្ញុំភឿន លោកពេញភឿនដឹងឯណាឯណីបើខ្ញុំដាច់ចិត្តទៅជួលផ្ទះគេនៅពេលឯងវិញលោកយាយវ័យ80ឆ្នាំបន្តទាំងមុខស្ងួតថាគាត់ក៏ជាជនក្រីក្រដែរប៉ុន្តែអាញាធរហាក់មិនអើពើដល់គាត់នឹងគ្រួសារឡើយដោយសារជីវភាពលំបាកខ្លាំងគាត់ដាច់ចិត្តខ្ចីលុយរាប់របស់ឯកជនដើម្បីបង់ថ្លៃផ្ទះ ត្រង់ចឹងចៅជាថាគេលោរត់ណាចែកអីអីអាទៅទៅអីទៅតែបាត់អីដែរមានព្រមឃុំគេមិនដែលអឺអេះឡើងទៅសុំឲ្យទៅចែកអ្នកទ្របពុតប្រកាសទៅគេមិនដែលផកចឹងយ៉ាងគួយចឹងចៅគួយជំនាន់គួយទៅដល់ដើមមកមួយបន្តរោដើមជើងជោគជោគជំនាន់រត់ណាចគេមកជោគជំនាន់គេមកជោគនេះវាខ្សឹកស៊ីស៊ូនគេមកជោគជោគទេបើទៅអត់លហឹងចឹងចៃមកមានបាត់អីរត់លុយជីម៉ូតូឌុកលឹក មកទៅផ្ទះនឹងរលុយជីអាតុកតុកទៅបានទេទៅផ្ទះខ្ញុំដេកបានប្រហែល2យប់3យប់ហើយទៅជួលផ្ទះគេពេលឯងនៅនឹងទេឥឡូវចាំងជីម៉ូតូឆ្វាយផងរអត់បានក្នុងមួយខែនេះខ្ញុំរអត់ទៅបានបានតែមកទឹកនឹងសំសហួយល្មមទៅឆ្ងាយទៀតអត់សោះបើគិតទៅវាមិនដបបួនអាលុយមកអាតុកតុកនឹងវាឆ្ងាយ យើងជីមួយថ្ងៃឲ្យគេមួយថ្ងៃជីមួយថ្ងៃឲ្យគេមួយថ្ងៃដល់ពេលជួលផ្ទះថ្លៃវល់រត់ទាំងសុហុយថោកមិនតែនសំលុយនោះឲ្យថ្លៃផ្ទះគេមិនរួចហើយយើងរាប់បានតែមិនចាល់ទេមួយខែជួបមួយខែតែខ្វះខាតអញ្ចឹងរាប់គេមួយថ្ងៃមួយខែ
มาขายจอบใจลอยกีนั่งเรียบร้อยลอยจะเอาเกี้ยสะเทือนใจอัดเต้ลอยอังกาอัดแต่บางใจใจลอยกีรับในนั่งใจรับมาไงมาเมินเนี่ยรับมาไงมาเมินไงมาเมินใบดอกไงอ๋อใจมันก็กาเก็บใบเมินดอกไงอ่ะไปจังไอ้ลุยชายบัดดอกไงกาคิดไปไงไปสับเบินนั่งจมโยกิมสมันถึงไงเอาไอ้ถ้ายุ่งมันได้อันลุยจะเออลุยชัดจังคุยจังไอ้จังใครอันลุยอันกี้มือระแบบบุ๋มโยปากคางโยหาสับเรือไปเถอะมือจังไอ้ปองไอ้คิดปีเมินยังร่มบ้านงบตะฟอดชัดไปยุ่งมันได้อันลุยอันกระดมันลูกเย่เมียพรำเตรารู้อย่างลำบากได้หมดไงลูกพกาบานจมโนติจุ้ยนั่งเตรารู้ตัวบรรทุกจังจำก้อนแถมตีดเปิดคลากรลวยโจชัดนั่งชีวิตระบกวัดได้พุทธิสรละปีมนุชาโดยเนียบเซนตีดเกมียนก้นมือไทยต้อมกดกุ้งกรุบกร้อนมันเอาลำบากลอยตากลุ่มเลียดระเวียงแหนมีนนั่งแหนกร้อปัจจัยมันอาจลูกบำบัดบานหรืออย่างนาลุงเนี่ยอาชีพปีพอดมินกรุ๊ปประตกาบัดสมเพียบัดวิเพียหนึ่งเดือนที่สำคัญจีจารันเตียนตามระยะวิทยุวิโย FM 105.5 เมกะเฮิรตซ์สายเชิงปีริกิทินีพนมปิง 102.5 เมกะเฮิรตซ์ขัดประเทศอนุ 88 เมกะเฮิรตซ์ขัดบัดดับบองหนึ่งขัดซีมเรียบหนึ่งตามระยะเกฮัตตมปอ www.voyofm.comกำวิธีพายปอดมีระยะเป็นมือเมาส์นี่ทั้งไงตรองทั้งไงสองนี่บานมองดาวตีเป็นจอมหายคิมโซมากุลลุงเนี่ยได้บานบักสตับกำวิธีพายปอดมียืนเขยิมระยะเป็นมือเมาส์นี่ตั้งปีนิติจับได้มรดานิติเป็นจอบกำวิธีปอดมียระยะเป็นมือเมาส์ดัดได้หนึ่งตลอดหมกชูบลุ่นเนียงเนี่ยสตับจะทำไมมองเทียดหนึ่งมองประมวยหรือเงี้ยดำมองประปีหยุบนี้ได้เรียบจอมจุนได้นิ่งเขยิมอุ่นสกลาเนื้อปีนี้วัตมีนิ่งเขยิมรวมเตียงสักไรในโครงกำวิธีปอดมียแตงอ้อสมอกุลนั่งส้มกรบเลีย